មានសួរបងប្អូនអរគ្នាដែលកំពុងដែលមានតម្រូវការកុំព្យូទ័រទូទៅរបស់គ្នាដែលនឹងមានកុំព្យូទ័រមួយគ្រឿងដែលចង់ណែនាំទៅកាន់បងប្អូនអរគ្នាដោយសារតែខ្ញុំទៅកាត់បានដែរអញ្ចឹងមួយគ្រឿងនេះមានឈ្មោះថា Dell Inspiron 14ហើយមួយគ្រឿងនេះខ្ញុំលក់តាម125ដុល្លារបងប្អូនគ្នាហើយវាបំពាក់មកជាមួយនឹង CPU Intel Core i5 ចំនួនទី7បាន RAM រហូតដល់ 8GB ហើយមាន VGA ដាច់ 2 GB មានបំពាក់មកជាមួយនឹង SD 120 GB ហើយនឹង HD ធម្មតាមានបន្ថែមជូននៅក្នុងនេះ 500 G បន្ថែមទៀតហើយតម្លៃបងលក់តាម125ដុល្លារទេហើយសម្រាប់រូបរាងរបស់វាគឺនៅស្អាតដូចបងប្អូនឃើញអញ្ចឹងគឺស្អាត99%អានេះគ្រាន់តែថាតួវាគ្រឿង speaker ក៏នៅលឺច្បាស់ហើយតម្លៃពិសេសជូនបើសិនជាបងប្អូនមានតម្រូវការអាចទំនាក់ទំនងមកបានមានតែមួយគ្រឿងទេបងប្អូនអរគុណច្រើន។